ិត្តភ័ក្ដិដឹងចិត្តលួចស៊ីដាច់ម៉ូតូយកទៅលក់ក៏ប៉ុន្តែត្រូវបានម្ចាស់រៀបអន្ទាក់ចាប់ឲ្យសមត្ថកិច្ចជនសង្ស័យម្នាក់ដែលបានលួចម៉ូតូអ្នកធ្វើការសំណង់ជាមួយគ្នាយកទៅលក់បានមួយថ្ងៃត្រូវជន់រងគ្រោះប្រើល្បិចឲ្យមនុស្សស្រីទូរស័ព្ទទៅតាក់ទងហើយណាត់ជួបគ្នាបន្ទាប់មកក៏ចាប់ប្រគល់ឲ្យសមត្ថកិច្ចករណីនេះបានកើតឡើងកាលពីវេលាម៉ោង 9:20 នាទីយប់ថ្ងៃទី28ខែកញ្ញាឆ្នាំ2015នៅចំណុចរង្វង់មូលចោមចៅស្ថិតនៅក្នុងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យជនសង្ស័យដែលត្រូវចាប់ខ្លួននោះមានឈ្មោះលេណាំភេទប្រុសអាយុ27ឆ្នាំជាជនជាតិវៀតណាមមានមុខរបរជាកម្មករសំណង់ខាងរៀបការ៉ូស្នាក់នៅក្នុងការដ្ឋានសំណង់មួយកន្លែងនៅម្ដុំទល់មុខគិរីរម្យរីឯជនរងគ្រោះមានឈ្មោះរស្មីឧត្តមភេទប្រុសអាយុ25ឆ្នាំស្នាក់នៅក្នុងការដ្ឋានសំណង់ជាមួយគ្នាមានស្រុកកំណើតនៅឃុំមានរិទ្ធស្រុកដងតុងខេត្តកំពតចំណែកឯម៉ូតូដែលត្រូវជនសង្ស័យលួចយកទៅលក់នោះមានម៉ាក Icon ពណ៌ខ្មៅលាយក្រហមប្រភពពីជនរងគ្រោះបានដឹងថាជនសង្ស័យជាអ្នកធ្វើការសំណង់ជាមួយគ្នាផ្នែករៀបការ៉ូនៅការដ្ឋានមួយកន្លែងម្ដុំមុខរោងកុនគិរីរម្យក្នុងខណ្ឌចំការមនកាលពីថ្ងៃម្សិលមិញបន្ទាប់ពីធ្វើការហើយទាំងពីរនាក់គឺទាំងជនសង្ស័យទាំងជនរងគ្រោះក៏ត្រូវទៅការដ្ឋានមួយកន្លែងទៀតដើម្បីធ្វើការបន្តតែមុននឹងទៅជនរងគ្រោះបានឲ្យចាំមួយផ្លែតក៏ចូលបន្ទប់ទឹកស្រាប់តែចេញមកវិញត្រូវជន់សង្ស័យជិះម៉ូតូទៅបាត់បន្ទាប់មកជន់រងគ្រោះបានព្យាយាមទូរស័ព្ទទៅជន់សង្ស័យឲ្យយកម៉ូតូមកវិញតែជន់សង្ស័យមិនព្រមយកមកឲ្យសោះហើយថែមទាំងបិទទូរស័ព្ទទៀតផងក្រោយមកជន់រងគ្រោះក៏បាននឹកឃើញវិធីសាស្ត្រមួយដោយឲ្យមិត្តភ័ក្ដិស្រីទូរស័ព្ទទៅញ៉ែមានន័យថាជេប្រែចានឹងណាត់មកជួបស្រាប់តែជន់សង្ស័យក៏មកជួបមែនគណៈដែលជន់សង្ស័យមកជួបនៅចំណុចរង្វង់មូលចោមចៅក្រុមជន់រងគ្រោះដែលរងចាំជាការស្រាច់ក៏បាននាំគ្នាពាត់ចាប់និងវាយម្នាក់មួយដៃម្នាក់មួយជើងមុននឹងយកមកប្រគល់ឲ្យសមត្ថកិច្ចនៅខណ្ឌពោធិ៍សែនជ័យដើម្បីដោះស្រាយទៅតាមផ្លូវច្បាប់ក្រោយពេលចាប់ខ្លួនជន់សង្ស័យបានសារភាពថាខ្លួនពិតជាបានយកម៉ូតូរបស់ជន់រងគ្រោះមែនដោយយកទៅលក់នៅកន្លែងលក់ម៉ូតូម្ដុំគិរីរម្យបានតម្លៃ$150ព្រោះកូនកើតជំងឺគ្រុនឈាមហើយលុយនោះបានផ្ញើទៅកូនអស់ហើយក្រោយមកជនសង្ស័យក៏ព្រមសងថ្លៃម៉ូតូវិញដោយឲ្យ500,000 រៀលសិនហើយជនរងគ្រោះក៏ព្រមទទួលយកលុយ500,000 រៀលនោះតែនៅតែទាមទារឲ្យសមត្ថកិច្ចជួយដោះស្រាយរកវិធីដើម្បីបានម៉ូតូរបស់ខ្លួនមកវិញដើម្បីជិះទៅធ្វើការបន្តទៀតតែជនសង្ស័យបាននិយាយថាបើចង់បានវិញទាល់តែមាន$300បានអាចទិញម៉ូតូនឹងយកមកវិញបានដោយនេះជនសង្ស័យក៏បានព្យាយាមទូរស័ព្ទទៅប្រពន្ធនៅឯស្រុកដើម្បីឲ្យជួយរកលុយដើម្បីបានទិញម៉ូតូដែលលក់នោះឲ្យមកជន់រងគ្រោះវិញទោះជាយ៉ាងណាដោយសារតែរឿងហេតុដូចម៉ូតូនេះបានកើតឡើងនៅក្នុងទឹកដីខណ្ឌចំការមនសមត្ថកិច្ចខណ្ឌពោធិ៍សែនជ័យក៏បានប្រគល់សំណុំរឿងនេះទៅឲ្យសមត្ថកិច្ចខណ្ឌចំការមនដោះស្រាយបន្ត